បងប្អូនទាំងគ្នាដឹងអត់ថាការប្រើប្រាស់ Damer Toner Pad អាចជួយអ្វីខ្លះដល់ស្បែកមុខសម្រាប់ការប្រើប្រាស់ Damer Toner Pad នេះផងដែរគឺជួយផ្ដល់ជាតិទឹកនិង collagen ដល់ស្បែកមុខបានយ៉ាងល្អជួយជំរុញនូវកោសិកាចាស់ៗក៏ដូចជាជួយផ្ចិតរន្ធរោមនិងបង្កើតនូវកោសិកាថ្មីហើយចំណុចដ៏ពិសេសរបស់ Damer Toner Pad នេះផងដែរគឺមានសារធាតុផ្សំពី AHA និង BHA ដែលសារធាតុផ្សំទាំងពីរនេះអាចជួយទៅបំពន់ដល់ស្បែកមុខបងប្អូនទាំងគ្នាឲ្យភ្លឺថ្លាម៉ត់រលោងនិងក្មេងជាងវ័យនិងផ្ដល់ជាតិទឹកដល់ស្បែកមុខបានយ៉ាងល្អហើយសម្រាប់ Damer Toner Pad នេះផងដែរបងប្អូនទាំងគ្នាអាចប្រើប្រាស់បានទាំងពេលយប់និងពេលថ្ងៃជាពិសេសនោះគឺប្រើប្រាស់បានគ្រប់ប្រភេទស្បែកមុខអញ្ចឹងដោយដែលបងប្អូនទាំងគ្នាបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងត្រឹមតែ toner pad មួយសន្លឹកគឺអាចជូតបានសព្វផ្ទៃមុខដោយសារតែនៅក្នុង Damer Toner Pad នេះផងដែរគឺមានទឹក essence ច្រើនខ្លាំងមែនតើមួយវិញទៀតនោះនៅក្នុងមួយប្រអប់គឺមានរហូតដល់60សន្លឹកអ្វីដែលកាន់តែចំណេញទៀតនោះបងប្អូនទាំងគ្នាមិនមែនជូតបានត្រឹមតែផ្ទៃមុខទេបងប្អូនទាំងគ្នាក៏អាចយកទៅជូតនៅប្រអប់ដៃកែងដៃកក៏បានដែរអញ្ចឹងបងប្អូនទាំងគ្នាអាចមើលស្បែកមុខរបស់ខ្ញុំនៅក្នុងវីដេអូនេះបានឃើញថាពេលដែលប្រើប្រាស់ហើយមានអារម្មណ៍ថាស្បែកមុខរបស់ខ្លួនឯងដូចកូនក្មេងអញ្ចឹងហើយបើនិយាយពីការផ្ដល់សំណើមវិញបងប្អូនទាំងគ្នាឃើញនៅក្នុងវីដេអូហើយគឺថាផ្ដល់សំណើមដល់មុខបានយ៉ាងល្អខ្លាំងមែនតើមិនត្រឹមតែផ្ដល់សំណើមដល់មុខបានយ៉ាងល្អទេណាបងប្អូនទាំងគ្នាពេលដែលបក toner pad ចេញមកគឺមុខរបស់ខ្ញុំទន់និង glow មែនតើហ្មងអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចាប់អារម្មណ៍នៅក្នុងការប្រើប្រាស់ Damer Toner Pad បងប្អូនទាំងគ្នាអាចទំនាក់ទំនងទៅកាន់ Damer by TDK បានបើសិនជាបងប្អូនទាំងគ្នាចង់បានស្បែកមុខទន់ភ្លឺថ្លានិងម៉ត់រលោងកុំភ្លេចតាក់ទងទៅកាន់ Damer by TDK ណា។